ទៅ10ឆ្នាំកន្លងផុតទៅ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 ផឹកហើយផឹកទៀតផឹកហើយផឹកទៀតផឹក13ស្រវឹងផឹកដើម្បីជំនួសបងប្អូនផឹកដើម្បីបំភ្លេចឪពុកផឹកឲ្យសបាយខ្លាយជាទុកផឹកសវឹងវាយគេបែកមុខដីគុក3ខែគ្មានអ្នកណាម្នាក់ដឹងពីជំរឿចិត្តខ្ញុំទេថាខ្ញុំឈឺចាប់ប៉ុណ្ណាកើតភ្លាមម៉ែស្លាប់ចោលសូម្បីតែទឹកដោះដំបងក៏មិនបានមឹមដែររស់នៅជាមួយឪពុករងទុក្ខវេទនាសុំគាត់ទៅរៀនគាត់មិនឲ្យទៅគាត់ឲ្យខ្ញុំនៅរៀបអត់ឲ្យនៅលីសមងប្រើជេរបចោវាយខ្ញុំជន់កលៀនដាតថ្ងៃណាគាត់ខឹងខ្លាំងឲ្យខ្ញុំរត់ស្រាតាមឡានឯណាទៅឋានសួគ៌ចង់បាញ់ឈុំផ្អកវេលីចង់ទៀងពេលឲ្យខ្លីចង់អង្វរមេឃដីសូមលោកគុំវិលចង់ចងដៃពុកឲ្យជួមខាត់ពងគុំរំកើបើចាំមើលទៅថ្ងៃក្រោយគាត់បានអីវាយទៀតឈប់យំទៅជូតទឹកភ្នែកទៅកូនគុំទន្ទឹងរឿងឪវាយខ្លាំងពេកចើមកូនបាទពុកឲ្យពុកសុំទោសកំហុសគ្រប់យ៉ាងមកពីរូបពុកពុកអង្គុយចុះម្ចាស់បេះដូងផែនដីធំទូលាយណាស់ហេតុអីក៏ឪពុកកូនយើងនៅជួបគ្នាទៀតពុកមកនេះមិនមែនមកវាយឯងឲ្យរៀបអត់ទៀតទេពុកចង់ប្រាប់ឯងថាពុកដកខ្លួនចេញពីពិភពគុណហើយពុកមកនេះគាត់តែចង់សុំឯង1000ស៊ីបបរព្រឹកតែប៉ុណ្ណោះសុំទោសពុកឥឡូវពុកកាន់តែចាស់ឯខ្ញុំកាន់តែធំដូចសុភាសិតបានពោលថាសក់អាណាក្បាលអានឹងល្អណាស់កូនប្រុសពុករងចាំពាក្យនេះជាង20ឆ្នាំហើយកូនប្រុសបាទពុកពុកសុំមើលមុខឯងជាលើកចុងក្រោយសូរិយាចែងចាំងពពកបាំងបិទមេឃខ្មៅងងឹតភ្លៀងលិចភ្លឺស្រែកង្កែបស្រែកយំនៅម្ដុំភ្នោម៉ែស្រអែមមានស្នេហ៍គេងលើផ្លូវបងស្លឹកឈើរាយរាំកញ្ច្រំមុខផ្ទះអញបបោះហត់ណាស់ចង់កាប់ដើ